អារម្មណ៍ខ្ញុំពេលនេះប្រសិនបើមនុស្សយើងកើតមកគ្មានមនុស្សសេចក្តីតណាគឺល្អណាស់នោះមិនចាំបាច់ស្រឡាញ់មិនចាំបាច់អប់មិនចាំបាច់អាឡោះអាឡៃមិនចាំបាច់កើតទុក្ខនិងមិនចាំបាច់ខ្វល់ច្រើនទេពេលខ្លះខ្ញុំខឹងនឹងខ្លួនឯងណាស់មិនបានកើតមកស្ពីអារម្មណ៍មនុស្សសេចក្តីតណាច្រើនដល់ម្លឹង ខ្ញុំចង់ធ្វើជាមនុស្សចិត្តដាច់ដូចគេតែទៅមិនរួចខ្ញុំចង់ធ្វើជាមនុស្សរឹងពឹងដូចគេតែបានត្រឹមតែសំដែងខ្ញុំចង់បំភ្លេចរឿងខ្លះតែបានត្រឹមតែចង់ខ្ញុំស្អប់អារម្មណ៍ទន់ជ្រាយបែបនេះណាស់មិនបានជាមិនអាចធ្វើបានដូចគេម្ដងម្ដងវាពិបាកទ្រាំណាស់ម្ដងម្ដងវាពិបាកសូម្បីតែដកដង្ហើម ត្បិតខ្ញុំមើលទៅដូចរឹងមាំតែផ្លូវចិត្តទន់ខ្សោយណាស់ព្រោះតែខ្ញុំដឹងថាការត្អូញត្អែវាជារឿងគ្មានន័យទើបខ្ញុំមិនដឹងនិយាយប្រាប់អ្នកណាមនុស្សយើងទោះរឹងមាំប៉ុណ្ណាក៏នៅត្រូវការបង្អែកទោះពូកែយ៉ាងណាក៏ត្រូវការអ្នកលើកទឹកចិត្តដែរទោះស្ថានភាពជីវិតល្អប្រសើរតែបើផ្លូវចិត្តធ្លុះធ្លាយ ជីវិតហាក់សោះក៏ក្រោះពេកណាស់ពេលគេងខ្លាយជាពេលគិតពេលយប់គិតក៏ចិត្តដល់ពេលព្រះអាទិត្យរះទៅហើយវិលចុះវិលឡើងហាក់គ្មានអ្វីថ្មីសោះខ្ញុំចង់បោះចោលអតីតកាលដែលគ្មានន័យទាំងនោះចង់រស់នៅដោយប្រើជីវិតថ្មីតែអារម្មណ៍មនុស្សសេចក្តីតណ្ហាវារំខានខ្ញុំខ្លាំងណាស់